ជាទូទៅបងប្អូនយល់ថាត្រឹមតែធ្វើស្លាកសញ្ញាឲ្យគេស្គាល់ឈ្មោះទីកន្លែងយើងគឺរួចស្រេចហើយតែមែនទេចាវាពិតជាមិនខុសនោះទេពីព្រោះនៅពេលដែលយើងធ្វើស្លាកសញ្ញាប្រាប់ពីឈ្មោះឬទីកន្លែងរបស់យើងកំពុងតែរកស៊ីជារមណីយដ្ឋានហាងកាហ្វេ resort ឬក៏ restaurant ផ្សេងៗគឺវាពិតជាផ្ដល់ភាពងាយស្រួលដល់អតិថិជនដែលគាត់មកលេងឬទស្សនាអ្វីដែលពិសេសនោះគឺការលើកសម្រស់បន្ថែមវាមិនត្រឹមតែជាស្លាកសញ្ញាទេប៉ុន្តែវាគឺជាសិល្បៈមួយដែលដាក់តាំងបង្ហាញយើងបានឆ្លាក់អក្សរដោយម៉ាស៊ីន CNC និងគូសបន្ថែមនូវរូបភាពដែលមានទម្រង់លក្ខណៈបែបធម្មជាតិមានពេលខ្លះក៏យើងដាក់ទៅតាមរចនាបថបញ្ចូលទៅតាមប្រភេទក្បាច់បែបខ្មែរជាច្រើនដូចជាភ្ញីទេសឬក្បាច់ផ្សេងៗដែលមានទម្រង់ជាសិល្បៈបែបខ្មែរ។